រដ្ឋសេនាធិការជាន់ខ្ពស់ទីមត្រីយើងលើកឡើងពីវិស័យទេសចរវិញដោយលើកពេលនេះកម្ពុជាបានចាប់ផ្តើមបើកដំណើរការប្រទេសជាតិធម្មតាទោះបីជាប្រឈមទៅនឹងជំងឺកូវីដ -19 ប៉ុន្តែវិស័យទេសចរឬក៏វិស័យផ្សេងផ្សេងទៀតបានចាប់ផ្តើមបើកដំណើរការឡើងវិញហើយពាក់ព័ន្ធទៅនឹងវិស័យទេសចរនេះដែរមន្ត្រីជាន់ខ្ពស់របស់ក្រសួងទេសចរកម្ពុជាបានរំពឹងថានៅឆ្នាំ2022នេះគឺភ្ញៀវទេសចរដែលជិះជនជាតិថៃវិញគឺមានចំនួនយ៉ាងតិចណាចាំមួយលានអ្នកក៏នឹងចូលមកទេសនានៅកម្ពុជា ជាដែរនៅឆ្នាំ2023គឺមានចំនួនតាមការប៉ាន់ស្មាន1.5សែននាក់គណៈក្រសួងគឺមានកំណត់គ្លុយផ្ដើមរៀបចំនៅកម្រងเทศចរបែបថ្មីដើម្បីតេទៀងទៅដល់ពួកគេ ដែលថ្លៃនៅក្នុងកិច្ចសភារជាមួយនឹងប្រពន្ធសបផ្សាយរបស់ថៃជាបន្តបន្តនៅពេលកន្លងទៅនេះទីពិគ្រោះផ្តល់របស់សម្ដេចឯកហ៊ុនសែននាយករដ្ឋមន្ត្រីនឹងជារដ្ឋលេខាធិការក្រសួងទេសចរលោកសុកសុក្រិត្សាបានលើកឡើងថាការពីមុនវិបត្តិ COVID-19 មានភីវទេសចរថៃចំនួនជាង1000នាក់បានមកទេសនានៅប្រទេសកម្ពុជាសម្រាប់ឆ្នាំ2022នេះវិញ លោកមានកម្រិតផ្ដូចផ្ដើមនិងរៀបចំគម្រោងទេសចរបែបថ្មីសម្ដៅធ្វើយ៉ាងណាឲ្យជនជាតិថៃមកកម្សាន្តនៅកម្ពុជាឲ្យបាន1លានអ្នកក្នុងឆ្នាំ2022និង1.5លានអ្នកនៅឆ្នាំ2023និងដល់ទៅចំនួន3លានអ្នកនៅក្នុងឆ្នាំ2024លោកបណ្ឌិតសុកសូក្រាតសាក៏បានប្រាប់ប្រព័ន្ធផ្សព្វផ្សាយរបស់ថៃដែលថាក្រសួងទេសចរកម្ពុជានឹងខិតខំធ្វើយ៉ាងណាជំរុញកិច្ចសហការជាមួយនឹងខេត្តស្ថិតនៅភីអេសានរបស់ថៃដូចជាបូរីរ៉ាំ ចំណងស៊ីសាខេតជាដើមជាមួយនឹងខេតស៊ីមរៀបឲ្យកាន់តែប្រសើរជិតស្និទ្ធឡើងថែមទៀតក្រៅពីនេះគឺលោកបណ្ឌិតក្រងនឹងរៀបចំផ្តុះផ្តើមកំណត់ឲ្យមានការបង្កើតជាទឹកហាកាពិសេសសម្រាប់ពលរដ្ឋអាស៊ីណអាចឆ្លងចូលមកកម្ចានដោយមានភាពងាយស្រួលដូចគ្នានឹងបណ្ដាប្រទេសសហភាពអឺរ៉ុបជាដើមចាដោយធ្វើបែបនេះគឺដើម្បីពង្រឹងនៅការពង្រឹងក៏ដូចជាពង្រឹងទៅលើវិស័យពាណិជ្ជកម្មនិងវិស័យទេសចរណ៍ ពិសេសគឺប្រតិចិតខាងរវាងកម្ពុជាថៃឲ្យកាន់តែល្អប្រសាថែមទៀតលោកបានលើកឡើងថាកម្ពុជាក្រោមការដឹកនាំរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីបានរៀបចំយន្តការលើការអភិវឌ្ឍតាមតំបន់ទេសចរដូចជាស িম រៀបប្រសិញ្ញុនិងទីក្រុងកែបដើម្បីផ្ដល់ភាពងាយស្រួលដើម្បីសវត្ថភាព ក្នុងការទទួលនៅភឿតិសចរដោយក្នុងនោះរីរដ្ឋភិบาลបានដាក់នៅផែនការកែលម្អកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវប្រលៀងយន្តហោះជាដើមហើយក្រៅពីនេះនៅថ្ងៃខាងមុខកម្ពុជាក្រងនិងអភិវឌ្ឍន៍ទីក្រុងមួយចំនួនឲ្យខ្លះទៅជាទីកន្លែងដែលគូឲ្យចាប់អារម្មណ៍ក្នុងការថតខ្សែភាពយន្តនិងអភិវឌ្ឍន៍ទីក្រុងឆ្លាតវៃថែមទៀតផងតែសេនីកជននៅក្នុងកិច្ចសម្ភារនោះ លោកសុកសូក្រាតសាបានលើកឡើងអំពីតំណែងតំណងដ៏ល្អរវាងរាជរដ្ឋាភិបាលកម្ពុជារាជរដ្ឋាភិបាលថៃទៅលើគ្រប់វិស័យជាពិសេសគឺភ្នាក់ងារទាំងពីរបានខិតខំធ្វើយ៉ាងណាអភិវឌ្ឍតាមបណ្ដ ாய் ព្រំដែនប្រទេសទាំងពីរឲ្យកាន់តែល្អប្រសើរថែមទៀតដើម្បីផលប្រយោជន៍របស់ប្រជាជននៃប្រទេសទាំងពីរ